្ញុំមិនបានដឹងថាលោកចង់និយាយពីអ្នកណាគេទេតែខ្ញុំពិតជាមិនមែនជាមនុស្សដែលលោកស្គាល់មែននិយាយស្អីមកកាន់ខ្ញុំនាងគឺជាកាថ្មហាត់អីក៏មិនទទួលស្គាល់ខ្លួនឯងខ្ញុំគឺឈ្មោះសុតិវីមិនមែនឈ្មោះកាថ្មនោះទេខ្ញុំមានអារម្មណ៍ថាខ្ញុំកាន់តែស្អប់លោកខ្លាំងឡើងខ្លាំងឡើងហើយយើងមានរឿងត្រូវនិយាយគ្នាឆាប់មកតាមខ្ញុំមកការគិតវិញវាមិនមែនជារឿងល្អទេឆាប់ទៅជាមួយខ្ញុំនាងនេះពិតជាគ្មានអនុស្សាវរីយ៍អីសោះមែនទេគឺនាងពិតជាមិនស្គាល់ផ្កាថ្មមែនហើយចុះប្រុសម្នាក់ឈ្មោះបុតនោះដែលគេធ្លាប់មកកំដរនាងនៅទីនេះនាងមិនស្គាល់គេទេមែនទេឬមួយក៏នាងបាត់ការចងចាំមួយឆាកជីវិតនេះបាត់ទៅហើយឬមួយក៏ត្រូវបន្តសម្ដែងល្ខោនរហូតដល់ថ្ងៃស្លាប់ចាត់ទុកខ្ញុំនេះជាអ្វីទៅចាត់ទុកខ្ញុំជាទីងមងដែលមិនដឹងខ្យល់អីទាំងអស់អញ្ចឹងហ៎ចាត់ទុកខ្ញុំជាមនុស្សប្រុសដែលមិនមានការឬមួយក៏ចាត់ទុកខ្ញុំជាមនុស្សប្រុសដែលមិនមានការសំខាន់នៅក្នុងការផ្នែករបស់នាងនាងដឹងខ្លួនឯងច្បាស់ណាស់នាងគឺជាផ្កាថ្មមែនទេខ្ញុំមានអារម្មណ៍ខូចចិត្តនឹងជឿចាប់ខ្លាំងណាស់ហេតុអីក៏យកមនុស្សសេចក្ដីណារបស់ខ្ញុំលេងសើចផ្កាថ្មអារម្មណ៍របស់ខ្ញុំទទួលដឹងលឺតាំងពីថ្ងៃដំបូងដែលពួកយើងបានជួបគ្នាខ្ញុំមិនដែលសង្ស័យអារម្មណ៍របស់ខ្លួនឯងសូម្បីតែម្ដងខ្ញុំមានការជឿជាក់ថានាងគឺជាផ្កាថ្មដែលខ្ញុំខំតាមរកតែនាងបែរជាយកមនុស្សសេចក្ដីណានឹងអារម្មណ៍របស់ខ្ញុំមកលេងសើចហើយញោមញីរាល់ថ្ងៃនាងរត់គេចពីអារម្មណ៍ដ៏ស្មោះត្រង់របស់ខ្ញុំអូខេមិនបាញ់និយាយអីក៏បានដែរត្រឹមតែខ្ញុំបានដឹងថានាងមិនអាចទទួលយកការពិតហើយត្រឹមតែខ្ញុំបានដឹងថាខ្ញុំបានដឹងតែម្នាក់ឯងគត់ហើយតែងតែគិតម្នាក់ឯងឈួតម្នាក់ឯងវាប្រហែលជាមានសម្ពាធខ្លាំងដល់ផ្លូវចិត្តរបស់នាងមនុស្សពីរនាក់អាចបង្កើតស្នេហាបានតែមានមនុស្សម្នាក់ដែលខំបង្ហាញគ្រប់យ៉ាងទៅឲ្យមនុស្សម្នាក់ទៀតខណៈពីមនុស្សម្នាក់ទៀតដែលខំលាក់បាំងវានោះក៏វាគ្មានប្រយោជន៍អីដែរវាពិតជាពិបាកដល់នាងខ្លាំងណាស់ទៅហើយកិច្ចសន្យាស្នេហាសាក់ល្បងដែលនាងបានដាក់ឲ្យខ្ញុំនោះគួរតែអាចបញ្ចប់ទៅបានដោយជោគជ័យហើយនាងយកទៅវិញចុះព្រោះបោះបន្ត
្ញុំក៏ធ្វើបាបនាងដែរដោយសារក្នុងចិត្តរបស់នាងដែលគ្មានខ្ញុំសុំបីតែម្ដងផ្កាថ្មដែលខ្ញុំធ្លាប់ស្គាល់គឺគេតបាត់ហើយហើយមនុស្សស្រីដែលនៅឈរចំពោះមុខខ្ញុំនៅពេលនេះគឺគេឈ្មោះសុជីវានេះគឺជាអ្វីដែលខ្ញុំត្រូវតែទទួលស្គាល់